ឥឡូវយើងបាញ់ស្នាយតែម្ដងណាបងប្អូនណាអូខេសូមអញ្ជើញកាន់ឆាត់ចូលទៅរោរយភ្លៀងធ្លាក់នោះសក្តាមរយឃើញខ្លាដែលកំថាចិត្តរយអង្គរាពីញាងនៅពីក្រោយអូស្ទីលបំផកដាហាអាយទេសញ្ញារីតាចោះឈ្មោះធ្វើសង្សារប្រែដល់កំពុងតែរះដូចអាការជឿចាំងក្នុងអោចាំមនៈម៉ាសាចាប់ចាប់ចាក់អារម្មណ៍ចុះកុងត្រាហោមីប៉ាប៉ាប៉ា baby នឹងតលយដូចរារា baby ចាំងខ្លាំងជាងគ្រឿងស្វាយបា baby អែមដែរតែធម្មតាបើសនុបស្រីយន់ចង់រងចាំមនៈធ្នាក់ធ្នមឬក៏ចង់ឲ្យបងគៀកកងឲ្យបងសុំដឹងផងសាបាទអេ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 លេដែរអានទុំនេះទេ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 អេ baby អាបានទេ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 លេដែរប៉ុណ្ណឹងបងអែមតែប៉ុណ្ណឹងសាច់ដុំបងក៏រឹងលុយឡាននេះប៉ុណ្ណឹងធានាអូនញញឹមស្រស់ស្រាយជ្រលឹងរីករាយពេលប្រលឹងថ្ងៃថ្មីនេះសង្ឃឹមដងទុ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 បាញ់ស្នាទុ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 កំពុងតែបាញ់ស្នាទុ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 កំពុងតែបាញ់ស្នាទុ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 កំពុងតែបាញ់ស្នាឡាទំនើបទៅអីពីជាដើរលើក្នុងភីភីស៊ីធីអូនបងអ៊ីនហ្វារ៉ារីចង់លឺពីថាលើពីមិនមានលានតែមួយចាយដូចស្ថៃទាំងឲ្យស្រីតែបើពីចាំមកដល់អីរូបផ្ទះចាស់ចោលសង់ផ្ទះថ្មីទាំងកំពុងស្អាតស្អាតមើលទៅដូចសម័យអស់ហើយអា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 I